ទ ੁਰ ចាស់និយាយជំនេញទីគរុបកងកម្លាំងអ៊ុយក្រែនបានវាយទំលុកខ្សែការពីរបស់រុស្ស៊ីនៅឯភិខ័ងត្បូងប្រទេសព្រមជាមួយនឹងការបង្រិចការពីលោកយ៉ាងឆាប់រហ័សនៅភិខ័ងកើតដោយដំឡើងបានមកវិញបន្ទាន់ទៀតនៅទឹកដីនៃដំបានដលកាន់កាប់ដោយទីក្រុងមូស្គូនិងគម្រាមគំហែងដល់ខ្សែពុតគុកសម្រាប់កងទ័ពរុស្ស៊ី គងកំឡាំងអ៊ុយក្រែនបានវាយទំលុកខ្សែការពីរបស់រុស្ស៊ីនៅឯភៀកខាងត្បូងប្រទេសព្រមជាមួយនឹងការពង្រីកការវាយលុកយ៉ាងឆាត់រហ័សនៅភៀកខាងកើតដោយដំណើរបានមកវិញបន្ទាយមទីតនៅទឹកដីនៃដំណ្ដប់កាន់កាប់ដោយទីក្រុងមូស្គូនិងគំរាមកំហែងខ្សែផ្គត់ផ្គង់សម្រាប់กองត្បတ်រុស្ស៊ីនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន RSP នៅថ្ងៃអ ng គៀទី4ខែតុលាឆ្នាំ2022មន្ត្រីអ៊ុយក្រែននឹងមេដឹកនាំនៃរុស្ស៊ី លើកបន្ទុកនៅក្នុងរមណីនោះបាននិយាយថាការវិវត្តទៅមុខនៅភូមិខាងត្បូងនេះបានធ្វើឲ្យកងកម្លាំងអ៊ុយក្រែនបានបាននៅភូមិភ ieck ជាច្រើនឡើងវិញដែលស្ថិតនៅតាមបណ្ដោយដងទន្លេដីនីប្រូដែលជាទីតាំងយុទ្ធសាស្ត្រដ៏សំខាន់មួយរបស់រុស្ស៊ីកាលពីថ្ងៃច័ន្ទសប្តាហ៍នេះ នៅក្នុងសន្ទរកថាតាមរយៈវីដេអូប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានគូបញ្ជាក់ថាមជ្ឈមណ្ឌលប្រជាជនថ្មីដែលណែនាំដោយរុស្ស៊ីនៅក្នុងចំណញ្ចៀនត្រូវបានរំដាស់យកមកវិញហើយការប្រយុទ្ធយ៉ាងធ្ងន់ធ្ងរកំពុងបន្តលើខ្សែត្រៀមជុំមុខរបស់រុស្ស៊ីផ្សេងទៀតផង គូបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះប្រតិបត្តិការរបស់กองកម្លាំងអ៊ុយក្រែនមានការរឹតចម្រើនគួរឱ្យកត់សម្គាល់នៅដំបន់ចំនួន2នៅក្នុងចំណោមដំបន់ចំនួន4ដែលកាន់កាប់ដោយរុស្ស៊ីហើយទីក្រុងមូស្គូទើបតែបានធ្វើពិធីកាត់បង់ជ័យឧបសម្ពន្ធរបស់ខ្លួនការពីសប្តាហ៍មុនការវិវត្តថ្មីនេះឆ្លុះបញ្ចាំងអំពីភាពជឿនលឿនរបស់អ៊ុយក្រែនទោះបីជាទីក្រុងមូស្គូកំពុងព្យាយាមបង្កើនដំណើរការកាត់បង់ជោគដី ការចម្ល답នឹងការគម្រាមកំហែងសងសឹកដោយនួយក្លេអក៏ដោយបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនបដំជីវិតរីករាយនិងជោគជ័យនៅទីនេះ